រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Mini Hotel and Mina Gelato បាទ Mini Hotel and Mina Gelato គឺយើងមានផលិតផលពិសេសពិសេសដែលផ្ដល់ជូនទៅដល់បងប្អូនហើយគ្រប់ផលិតផលរបស់យើងគឺយើងសម្រិតសម្រាងយ៉ាងយកចិត្តទុកដាក់ដើម្បីបង្កើតនៅផលិតផលមួយដែលមានគុណភាពខ្ពស់សម្រាប់បងប្អូនទាំងគ្នាបាទគ្រឿងផ្សំរបស់យើងគឺយើងនាំចូលគ្រឿងផ្សំដែលល្អបំផុតបាទមកពីសហគមន៍អឺរ៉ុបយើងទៅហើយផលិតផលមួយមួយមកពីសហគមន៍អឺរ៉ុបមុននឹងគេចេញលក់គឺគេបានត្រួតពិនិត្យច្បាស់មកហើយបាទពិសេសគឺប្រទេសដែលមានភាពល្បីល្បាញលើភពអាហ្នឹងគឺប្រទេសអ៊ីតាលីបាទអញ្ចឹង ingredient របស់យើងគឺយើងយកមកពីប្រទេសអ៊ីតាលីហើយក្រុមហ៊ុនដែលយើងជ្រើសរើសយកផលិតផលហ្នឹងគឺគេមានអាយុកាលរាប់រយឆ្នាំមកហើយបាទអញ្ចឹងដើម្បីជាទំនុកចិត្តសម្រាប់បងប្អូនទាំងអស់គ្នាក្រុមហ៊ុន Mini Hotel និង Mina Gelato គឺបានយកគ្រឿងផ្សំទាំងអស់នោះបាទមកផលិតជា gelato ដោយផ្សំជាមួយនឹងគ្រឿងផ្សំក្នុងស្រុកល្បីៗបាទពិសេសគឺទៅលើផ្លែឈើដើម្បីជួយគ្រប់គ្រងផលិតផលក៏ដូចជាកសិផលរបស់ប្រជាពលរដ្ឋខ្មែរយើងបាទអញ្ចឹងឃើញថាgelato របស់យើងគឺមានសាច់ smooth បាទគុណភាពខ្ពស់ដែលបងប្អូនយកទៅពិសាបាទពិសាទៅគឺមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពទេហើយវាជំនួយដល់សុខភាពទៀតបាទក្រៅពី gelato យើងក៏មានប្រភេទក្លុកបាទក្លុកដែលយើងយក gelato មកក្លុកជាមួយនឹងទឹកដោះគោស្រស់ឬក៏ទឹកដូងបាទដែលវាបង្កើតជារសជាតិប្លែកបាទដែលបងប្អូនបានជួបបាទហើយក្រៅពីហ្នឹងយើងក៏មានកាហ្វេផងដែរបាទកាហ្វេរបស់យើងគឺមានរសជាតិឈ្ងុយឆ្ងាញ់បាទដែលយើងយកកាហ្វេពីអ៊ីតាលីផ្សំជាមួយនឹងកាហ្វេបាទរបស់ខ្មែរយើងដែលមកពីខេត្តមណ្ឌលគិរីបាទបង្កើតជារសជាតិមួយប្លែកពីគេបាទដែលធ្វើឲ្យមានរសជាតិឆ្ងាញ់អញ្ចឹងបងប្អូនអាចប្រសាបានទៅ Mini Hotel and Mina Gelato បាទសូមអរគុណបងប្អូនជម្រាបលា។